ជួបបញ្ញាក្អែកដល់បកែស័ក្តិសិទ្ធទៅតឹងថ្ងៃបងប្អូនមានបងក្រងទៀតបងក្រងសិទ្ធកូនទៀតអូយបងប្អូនអើយឡើងកូនពងណែនហ្មងហ៎ស្មានបលីច្បាត់អស់ហាស៊ីមកសិនឲ្យមើលឲ្យជាអស់ជាឈឺអស់ហេងហេងអីអីអាមួយទៀតទៀតនេះបងមិនទៅសិតផ្លែទុំនេះក្រងការពារទៀតអូយដាច់ញាក់ឯកមកទៅផ្លែទុំអូយកូននេះអូទីអាចជាយូរជំងឺរោគទីអាចជាអស់មកខ្មោចព្រៃសាច់ធ្វើបានទៀតសោកនេះអូយของចាណាចុយមកដល់មានខ្វងទុំមកឡានចាំក្រាប់អឺយំខ្វងថ្មីមកអញ្ញាក្អែកពុត្រាដល់កមកអើយដើមចូល30ឆ្នាំដល់20ឆ្នាំឯងដើមតាំងភូមិដល់ហ្នឹងជាងផ្ទះបាក់បែកទៅចោលតែមិនបាយចាំជាងអីយូយ៉ាងម៉េចដឹងនេះយូយយ៉ាងម៉េចនឹងយូតាមមួយពួកគេអាចឈើគេរស់ពីឈើអ្នកបាក់បាយចោលមកដើមឈើដល់ដើមបាយមកដើមបាយខ្ញុំថតដើមបាយដើមបាយបងប្អូនរាប់ឆ្នាំមកបាយយីទៅខាងខ្ញុំមានបញ្ញាឯគ្រប់មុខទាំងអស់ហ្នឹងបងប្អូនរកបានមកកោគ្រប់មុខប៉ុន្តែសិតដល់ដីគេទាំងអស់មិនមានចន់សុំគេបានបានគុំខ្វងចន់ខំចន់ហើយគឺហើយស្វៀនហ្នឹងដាក់ដៃទៅសិនអត់មែនសិនតាមអញតាមជីអញអូយវាតាមគាត់អូ